បាទសួស្តីបងប្អូនដែលរៀនជាមួយលោកគ្រូកម្រិតបាទថ្នាក់ទី9សាជាថ្មីម្ដងទៀតនេះគឺជាវិញ្ញាសាដែលយើងត្រៀមប្រឡងឆមិលើកទី2ភាគទី6ដូចដឹងស្រាប់រាល់ដងហើយក្បាលវិញ្ញាសាគឺយើងត្រូវបំពេញឲ្យបានគ្រប់ចំណុចបាទនៅក្នុងករណីប្រឡងជាក់ស្ដែងឥឡូវនេះកុំឲ្យខាត់ពេលយើងមើលសំណួរទី1គេថាគូសញ្ញារង្វង់មុខចម្លើយដែលត្រឹមត្រូវទី1តូចរូបមន្តខាងក្រោមតើរូបមន្តណាមួយបង្ហាញពីទិន្នផលនៃត្រង់ស្វោបាទកបាទកអេដេស្មើនឹងគុយលើអឺខអេដេស្មើពេអេសលើពេអឺសំទោសពេអេសលើពេពេអើគូអេដេស្មើនឹងដុបវេអឺលើដុបវេទេខអឺស្មើអេអេដេស្មើនឹងបាទពេអឺលើពេទេមានអនុភាពបានកើតអនុភាពសរុបតើចម្លើយណាមួយរូបមន្តណាមួយដែលជារូបមន្តត្រឹមត្រូវហើយទី2អង្គធាតុថ្លាអង្គធាតុថ្លាគឺជាអង្គធាតុដែលយ៉ាងម៉េចដែលអាចឲ្យពលឺបាទចំណុចកចម្លើយគេឆ្លងកាត់បានខឆ្លងកាត់មិនបានគូជាអង្គធាតុខ្មឹកខូចអង្គធាតុស្អាតបាទចឹងកន្លែងគូខូនេះនឹងថែមបាទគឺជាអង្គធាតុអឺខ្មឹកឬអង្គធាតុស្អាតនេះបើយើងស្ដាប់ពីយកទៅដូចជាឈួងអញ្ចឹងនិយាយឲ្យខ្លីចំណុចគូចំណុចខូនេះគឺគ្រាន់តែជាចម្លើយប្រឆោតទេសរុបរួមគឺចម្លើយកខនេះពីរនេះសង្ឃឹមតែមួយណាទីចម្លើយត្រឹមត្រូវបន្តមកទៀតបាទបន្តមកទៀតយ៉ាងម៉េចយើងមើលនៅក្នុងចំណុចទី2គេឲ្យយើងបាទបំពេញចន្លោះបំពេញចន្លោះខាងក្រោមឲ្យបានត្រឹមត្រូវនេះបញ្ជាក់បានត្រឹមត្រូវទី1ត្រង់ស្វោះតម្លើងតង់ចុងឆ្លាស់ពីទៀបទៅខ្ពស់ហៅថាបាទហៅថាអ្វីឈ្មោះយើងបាទស៊ូវ៉លទើឬស៊ូវ៉លទើអីហ្នឹងហើយត្រង់ស្វោះដែលតំហុយតង់ចុងឆ្លាស់ខ្ពស់មកទៀបវិញហៅថាអ្វីដែរបាទអញ្ចឹងអាពីរនេះផ្ទុយគ្នាបាទមួយតម្លើងមួយតំហុយទី2កញ្ចក់ស្វៀដែលផ្នែកកញ្ចក់មានមុខផតហៅថាអ្វីបាទហៅថាកញ្ចក់ស្វៀអីកញ្ចក់ស្វៀប៉ោងកញ្ចក់ស្វៀផតមួយណាទី3ធំពិន្ទុបាទយើងមើលតាមស្នួនទៅ4ពិន្ទុបាទចូលគូគូផ្នែក A និង B ឲ្យបានត្រឹមចម្លើយត្រឹមត្រូវបាទផ្នែក A និង B ត្រឹមត្រូវផ្នែក A 1 A optic 2 កំណុំ A 3 ចម្ងាយកំណុំ4 ចម្ងាយរូបភាពបាទសម្រាប់ផ្នែក B បាទផ្នែក B ក៏ចំណុច1នៅលើ A optic ដែលកំពន់លើចាំងចេញមកប្រសពគ្នាត្រង់នោះខចម្ងាយពីផ្ចិតអុបតិកទៅចំណុចកំណុំ A គូចម្ងាយនៅលើអាអុបតិកគិតពីរូបភាពទៅផ្ចិតអុបផ្ចិតឡង់ទីគូបន្តិតដែលគិតតាមផ្ចិតកំណោងកែងនឹងឡង់ទីបាទកែងឡង់ទីអញ្ចឹងជាចំណុចនីមួយៗនៅក្នុងផ្នែក B អញ្ចឹងតាមរយៈចម្លើយ
1 2 3 4នេះនៅក្នុងផ្នែក A ត្រូវនឹងគូរបស់វាក្នុងផ្នែក B អ្វីខ្លះចូលបន្តមកលំហាត់បាទលំហាត់ទី4មាន3លំហាត់បាទ3លំហាត់លំហាត់ទី1លបឿនពន្លឺដើរក្នុងមជ្ឈដ្ឋានទឹកមានតម្លៃ225 x 10សេគុណ3គីឡូម៉ែត្រក្នុងវិនាទីហើយមានទឹកហើយទឹកមានសន្ទុះ n ស្មើនឹង4លើ3គណនីលបឿនពន្លឺដើរក្នុងខ្យល់បាទ2ត្រង់ស្វោ1មានអនុភាព440វ៉ាត់ហើយនៅរបងបឋមមានតង់ស្យ៉ង200វ៉ុលនឹងមានចំនួនស្ពាស្មើនឹង1100បាទសំណួរគឺថារកអង្គតង់ស៊ីតេច្រនឆ្លងកាត់របងនីមួយនីមួយបាទណារកតាំងរបងបឋមនិងរបងមធ្យមរកអីគេរកអ៊ីណារកអ៊ីពេនិងអ៊ីអេសទី3វត្ថុភ្លឺមួយមានកម្ពស់10សង់ទីម៉ែត្របាទដាក់នៅចម្ងាយ100សង់ទីម៉ែត្រកែងនឹងអមេកែងអមេនេះឡងទីបង្រួមបាទឡងទីបង្រួម1ដែលមានចម្ងាយកំណុំ50សង់ទីម៉ែត្រសំណួរគឺថាកំណត់ទីតាំងប្រភេទនិងទំហំរូបភាពព្រមទាំងគូរូបបញ្ជាក់ផងបាទសំណួរ1 2 3បាទ4អញ្ចឹងហាត់ទី3នេះមាន4សំណួរតូចតូចបាទឡងទីបង្រួមណាអញ្ចឹងសម្រាប់បងប្អូនដែលត្រៀមប្រឡងបាទសូមមើលបាទប្រភេទមហាត់បាទដែលត្រៀមនេះបាទមើលឲ្យរៀនធ្វើចោះហើយបើបានធ្វើឬក៏បានដឹងបាទអាចដល់ចម្លើយមកគ្រូវិញក៏បានដើម្បីឲ្យគ្រូបាទត្រួតពិនិត្យតើខុសឬត្រូវស្រាប់លោកគ្រូជូនពុះបងប្រឡងចប់ចំពោះបងប្អូនឯកខិតអំរៀនសោបាទជាចុងក្រោយសូមអរគុណសូមជម្រាបលា